នៅថ្ងៃនេះយើងអរព្រះគុណព្រះជាម្ចាស់ដែលយើងមានឱកាសរំលឹកឡើងវិញនៅខួប55ឆ្នាំដែលជាខួបរបស់ព្រះវិហារសន្តមីកាអែរបស់យើងថ្ងៃនេះយើងអធិដ្ឋានដើម្បីឲ្យតាមរយៈសន្តមីកាអែលយើងឲ្យបង្កើតព្រះសាគមដ៏មានជីវិតព្រះសាគមដែលជាស្នាព្រះហួររបស់ព្រះជាម្ចាស់នៅលើផែនដីនេះនៅក្នុងទ្វមេតាការណាទៀតនេះហើយយើងអធិដ្ឋានទូលងវោអោយសន្តមីកាអែលអធិដ្ឋានសម្រាប់យើងដែលជាអ្នកមានបាបដើម្បីឲ្យយើងធ្វើជាមនុស្សថ្មីដើម្បីឲ្យយើងរុំជាមួយព្រះយេស៊ូវបង្កើតព្រះសហគមន៍នៅក្នុងមជ្ឈមណ្ឌលសកម្មភាពស៊ីហានុកនៅក្នុងក្រុងកំពង់សោមយើងនៅទីនេះបងប្អូនជាទីស្រឡាញ់បងប្អូនទីយើងទទួលកូនកូនដែលទទួលពីទីជំនួយទឹកទៅជាអ្នកសមាជិកថ្មីយើងមានបងប្អូនមួយចំនួនដែលទទួលព្រះកាយព្រះគ្រីដែរដូច្នេះយើងដឹងថាគ្រូសាររបស់យើងបន្តិចម្ដងបន្តិចម្ដងរីកចម្រើនបន្តិចគ្រូសាររបស់យើងគឺយើងតែអត Prédomine de nos pieds sur proca prébeida prébotra nen prévignant de visot potien prépo oi oh bon bon somme oh bon bon an chung oi ban soksan